សួស្តីបងប្អូនអរនេះនឹងជួបខ្ញុំទៀតហើយដោយ Beta KX ថ្ងៃនេះមានវីដេអូភាគ2សម្រាប់ដែលត្រីយើងព្យាបាលត្រីធ្លាក់កន្ទុយបងប្អូនហ្នឹងហើយខានបានធ្វើយូរដែរវីដេអូនឹងដែលរវល់នៅទៅតែយើងមានពេលយើងកាត់បានបងប្អូនហ្នឹងហើយពួកនេះបន្ទាប់ពីនេះមកគឺយើងធូច្រើនហ្នឹងជាច្រើនណាបងប្អូនហ្នឹងគាត់អត់ទាន់ឡើងសក់ស្រួលបួអានេះចូលបាច់ជា3អាទិត្យហើយបន្ទាប់ពីវីដេអូចាស់បងប្អូនហ្នឹងឃើញតែឡើងពណ៌បានស្អាតនឹងច្រើនអញ្ចឹងយើងដល់ពេលយើងក្រោមវាបានហ្នឹងហើយនេះសារយើងក៏កន្លែងយើងក្រោមមានតិចដែរហ្នឹងហើយសល់តិចឯងសល់បាច់ជា3-10ក្រុងអញ្ចឹងខ្ញុំរើសដល់បាច់ជា3-10គ្រាប់អីទេហ្នឹងហើយសល់ប្រហែលក្រោមជើងក្រោយទៀតហ្នឹងហើយយើងរើសតពួកណាដែលធំហើយយើងណាដែលសក់នឹងឡើងពណ៌នឹងរៀបឡើងពណ៌ហ្នឹងហើយយើងសិលេចមើលទៅហ្នឹងហើយពួកណាដែលទៀមឡើងយើងចាប់ដើមក្រោមទៅណាកាលណាក្រោមវាល្អដែរវាឡើងបានលឿនបងប្អូនប៉ុន្តែក្នុងស្ពុកនេះពេលខ្លះពួកចេះអត់ឡើងទេហ្នឹងហើយมันងាយហ្មងវាយឺតហ្នឹងហើយអញ្ចឹងយើងក្រោមល្អការក្រោមគឺល្អបំផុតហើយសម្រាប់ពួកបេតានេះហ្នឹងហើយបើបានក្រោមទូចិនតិចក៏ល្អដែរភាសាពួកនេះវាឈឺអញ្ចឹងយើងជាបាលវាដែរហើយឃើញថាជោគជ័យក្នុងការជាបាលយើងឃើញថាជាបានចូលច្រើន%ដែរហ្នឹងហើយបើសិនជាយើងអត់ជាបាលពេលយើងស្ដាយបងប្អូននឹងចោលមកសបុកហ្នឹងហើយយើងជាបាលទៅឃើញថាជោគជ័យហ្នឹងក៏ធ្វើវីដេអូចែកម្លែកបងប្អូនហ្នឹងឃើញជោគជ័យច្រើនដងណាស់ខ្ញុំសារតាមគេដែរបងប្អូនហ្នឹងហើយភាគ1មានការព្យាបាលបើបងប្អូនណាអត់បានមើលភាគ1តែមើលមិនតិចចឹងហ្នឹងហើយម្លងទៅនឹង2-3វីដេអូទេហ្នឹងហើយអត់ឆ្ងាយទេហ្នឹងហើយសារមានពេលផុសច្រើនណាបងប្អូននៅវីដេអូហ្នឹងហើយបងអាចមើលទៅហើយស្ដាយវាហ្នឹងហើយមកស្វងបោកយើងចោលវាព្រោះនឹងឈឺវាច្រើនអាយុចូលបាច់ជាមួយខែហ្នឹងឬក៏ក្រោមបន្តិចអាចពួកចង់ឈឺឯសារយើងអត់បានថែដូរទឹកវាស្រួលបួហ្នឹងហើយចឹងវាឈឺធ្លាក់កន្ទុយយើងអត់ប្រើថ្នាំប្រើអីទប់ទៀតអាហ្នឹងទៅហើយអញ្ចឹងតែបើយើងកាយវាតន់យើងអត់ចាក់ចោលទេមកស្បុកហ្នឹងបងប្អូនហ្នឹងហើយអ្នកខ្លះក៏ជួបញឹកអ្នកខ្លះមិនសូវជួបហ្នឹងហើយពេលខ្លះតាមអាកាសធាតុដែរហ្នឹងហើយតែកាលណាជួបញឹកយើងតទៅចេះថែរក្សាវាបន្តិចទៅបានយើងបានសល់ច្រើនហ្នឹងហើយក្រុមនេះយើងដូចវីដេអូអញ្ចឹងបងប្អូនជាទូទៅអ្នកដែលក្រុមគឺគេដាក់សច្ឆាត់ហើយនឹងវល់គ្រូហ្នឹងហើយបងប្អូនដាក់ប៉ុណ្ណឹងទៅក្រុមយើងអាចនឹងបានឡើងលឿនហ្នឹងហើយនេះបាច់ជាចូល10ថ្ងៃអីហ្នឹងហើយតែកាលណាក្រោមយើងត្រូវការដាក់ចំណីល្អតិចទៅចែកទឹករស់ឬក៏ចលៀនក្រហមអីចឹងហ្នឹងហើយឡើងលឿនបងប្អូនអត់ក្រោមឡើងអត់លឿនទេហ្នឹងហើយជាក់ស្ដែងបងប្អូនឃើញហ៎អាការខ្ញុំចាំតែម្នេះខុសគ្នាប្រហែលប្រហែលថ្ងៃទេថាពីអាទិត្យចុះអត់ដល់ផងនេះហ្នឹងហើយឃើញពណ៌ឡើងនេះអានេះចូលចាប់ពីខ្ញុំចាប់ក្រោមហ្នឹងចូលចង់3អាទិត្យដែរណានេះយូរដែរហ្នឹងហើយអត់លឿនទេចូល3អាទិត្យជាងដែរមកឡើងពណ៌បានប៉ុណ្ណឹងហ្នឹងហើយស្អាតឃើញថាមានអីពណ៌មកយើងឡើងកែវបានកាលណាយើងឡើងកែវបានយើងអាចស្រេផុសលក់បានហើយបងប្អូនហ្នឹងហើយមានអីឃើញពណ៌ស្អាតហើយសុខភាពអត់អីទេបងប្អូនយើងឆែកមើលដែរណាសុខភាពអត់សូវស្រួលយើងមានអីទេយើងមានតែយកចេញទៅហ្នឹងហើយតែពួកនេះខ្ញុំក្រមទាំងអស់នេះគឺអត់អីទេនៅសុខភាពស្អាតនេះគាត់ថាពណ៌វាតាមនឹងដែរអ្នកខ្លះក៏ដិតខ្លាំងទៅខ្លះក៏យើងស្ទើរអញ្ចឹងទៅហ្នឹងហើយនៅមានតែក៏នៅតែមានដិតមានស្អាតច្រើនដែរបងប្អូនហ្នឹងហើយមានច្រើនហ្នឹងហើយបើយើងក្រមបានវាយើងទូចឹងហ្នឹងក៏កាន់តែល្អបានថែរៀង form វាស្អាតបងប្អូនហ្នឹងហើយបើអ្នកក្រមយើងគួរក្រមអញ្ចឹងល្អហ្នឹងហើយក្រមធំដូចខ្ញុំចេះអត់សូវល្អដែរទេហ្នឹងហើយនេះយើងឡើងកែវបានមួយថ្ងៃតម្លាក់ភ្លាមយើងមកស្ទុះយើងដាក់ឲ្យវាអួតលេងឃើញថាសុខភាពអូខេហ្នឹងហើយខ្លះល្បីដែរខ្លះមិនតន់ចេះអួតស្រួលបួទៀតហ្នឹងហើយខ្លះអត់តន់តែខ្លះចេះអួតអត់តន់ទេហ្នឹងហើយវាក្មេងគេហៅក្មេងឡើងកែវទៅឡើងកែវឲ្យបានថតនេះទៅយើងបានផុសលក់ដែរបងប្អូនហ្នឹងហើយទៅការអីអាចតាក់ទងបានចាំលេខទូរស័ព្ទឲ្យហ្នឹងហើយមានដុំខ្លះមានរាយខ្លះពេលណាដែលសល់ច្រើនយើងលក់ដុំដែរហ្នឹងហើយតែជាទូទៅវាច្រើនលក់រាយច្រើនហ្នឹងហើយព្រោះលក់រាយច្រើនព្រោះយើងចំមិនជាច្រើនម៉ានេះហ្នឹងហើយមកពូជដាក់មកស្បងតែគាត់ច្រើនពូជដែរហ្នឹងហើយសម្រាប់វីដេអូខ្ញុំពីច្រើនពេកខ្ញុំថៃច្រើនពូជហ្នឹងហើយស្រួលថាឆ្លាញ់អីលេងហ្នឹងហើយតែពួកនេះចេះសាបឯងពួកកាឡាសៀចេះសាបឯងបងប្អូនហ្នឹងហើយចេះសាបឯងហើយនឹង Black Star ក៏ខ្ញុំអត់សាបដែរពួកហ្នឹងហើយនៅតែមើលឃើញស្អាតហ្នឹងហើយអូខេឃើញជាស្អាតហ្នឹងហើយស្អាតបងប្អូនស្អាតទេស្រឡាញ់អូខេហ្នឹងហើយអរគុណច្រើនបងប្អូនដែលបានតាមដានទស្សនានៅវីដេអូមកចប់ហើយ
អរគុណច្រើនហើយកុំភ្លេចជួយ like និង subscribe ម្នាក់មួយផងហ្នឹងអរគុណច្រើនជំរាបលាបាយបាយសុខសប្បាយអ្នកគ្នាណាហ្នឹងហើយបាយបាយ